នៅ63អីហីកូនរៀនប្រឡងឥឡូវជាប់រៀនចប់ដល់ឆ្នាំទី4អាណិតកូនណែហ្នឹងណាកូនខ្ញុំមហាសែនល្អអត់ទេម៉ែល្អូអីម៉ែសบายចិត្តរឿងថាបានកូនឯងរៀនចប់អីអញ្ចឹងម៉ែវាសบายចិត្តអញ្ចឹងឯងម៉ែខ្ញុំមានរឿងនិយាយប្រាប់ម៉ែឯងមួយរឿងអីកូនរឿងអីខ្ញុំនិយាយម៉េចហ៎ខ្ញុំមកយល់សពយប់មិញយល់សពម៉េចខ្ញុំយល់សពឃើញពស់ពីរពីរពស់ពស់ពស់វែកមួយពស់ថ្លាន់មួយម៉ែហើយម៉េចពស់ថ្លាន់រុំខ្ញុំឲ្យពស់វែកមួយចឹកចំនេះចំកណ្ដាលហ្មងអាហ្នឹងមិនម៉ែបានន័យថាម៉េចហេមានម៉េចកាជំនាន់ម៉ែខ្ញុំឮចាចានិយាយថាចិត្តមានគូមែនអត់វាចិត្តហើយប៉ុន្តែខ្ញុំឆ្ងល់រឿងមានពីរនេះពស់ពីរពីរមានអ្នកប្រឡងប្រជែងស្រឡាញ់កូនឯងប៉ុន្តែម៉ែអត់មានយល់សពទេកាជំនាន់ម៉ែមកទៅដល់ពេលការមួយឲ្យកូនឯងព្រឹបព្រឹបបានកូនឯងផ្លែតហ្មងហ្នឹងអញ្ចឹងខ្ញុំដល់ពេលអញ្ចឹងបើភ្នោខ្ញុំមិនទេម៉ែខ្ញុំភ័យអភ័យអហ្មងអើយកូនស្រីម៉ែដល់ពេលម៉ែថាបើមានគេស្រឡាញ់ពីរអញ្ចឹងខ្ញុំចង់យកទាំងពីរមិនទៅម៉ែហេគាត់មិនជិះកូននេះនិយាយផ្ដេសផ្ដាស់មិនជិះខ្លួនស្រីមិននិយាយចឹងគោប្រេងមានតែមួយមួយទេដល់ពេលហ្នឹងកូនឯងមើលចិត្តគេទៅអ្នកណាគេល្អជាជាមួយកូនឯងសមចិត្តគំនិតជាមួយគ្នាហ្នឹងម៉ែពេលបានប្តីទៅមិនទៅធ្វើដូចមិនទេខានយូរដូចអៀនណាកូនឯងសួរចឹងព្រឺសវល់ពេលមានប្តីមិនម៉ែសបាយសបាយជាងពេលនៅកំមុំហ៎សបាយតាហ្នឹងហ្នឹងហើយដូចថាវាកក់ក្ដៅហ៎កក់ក្ដៅមែនវាសេះធ្លាក់អូពេលមានប្តីអីទៅអត់បាច់ត្រប់ភួយបាច់ទេកក់ក្ដៅអ៊ុនអ៊ុនបាច់មានចក្រានទេម៉ែណាបាច់មានចក្ចក្រានចាំម៉ែថាកក់ក្ដៅមែនទេកក់ក្ដៅចិត្តកំណត់កូនអើយមានអាសន្នអន់ក្រអីយើងពឹងគ្នាពិភាក្សាគ្នាហ្នឹងណាដល់ឥឡូវកូនឯងនិយាយម៉ែវាចង់ទឹកភ្នែកអត់ពីឪកូនឯងកូនឯងឃើញអត់ពីអ្នកម៉ែកូនស្រីស្រីពិបាកមានប្តីកក់ក្ដៅនំមីងសុំនៅខាងកើតផ្ទះយើងហ៎មានប្តីមានវេទនាចិត្តអង្គុយយំរាល់ថ្ងៃប្តីវាយប្តីមិនប្រកបចាពីណាហៅអីកូនហ៎អ្នកណារកអីហ៎ម៉ែប្រហែលហើយប្រហែលខ្ញុំមានភ្ញៀវហើយចង់មានរឿងប្រាប់ម៉ែឯងផងប្រាប់អីរឿងអីអារឿងដូចយូសពខ្ញុំហ្នឹងណាអីចាមាត់គាត់បានតបើទ្វាផងកូនឯងមានស្នេហាអុយកូននេះម៉ែខ្ញុំស្នេហាសួរអ្នកមីងចាលើកដៃថ្វាយព្រះក្មួយអុយសភាពរៀបសាមហ៎ចង់ទិញផ្លែឈើមកដែរទិញមកក្មួយទិញមកមីងចង់ហូបដែរហ្នឹងណាវាថ្លៃពេកអើចិត្តបានតាំងពីឥឡូវវិញបងបាទផ្លែឈើអីថ្លៃខ្វិតខ្វិតក្រោយផ្ទះខ្ញុំមានឯក្មួយខ្ញុំចង់បានប៉មសេរីក្រូចអូអាហ្នឹងថ្លៃហ៎មីងតែខ្វិតក៏ឲ្យតែគេមានចិត្តមកឯងកុំខ្វល់រឿងផ្លែឈើអីក៏បានអត់ទេនិយាយលេងឯងមីងអើយព្រោះថាផ្លែឈើមកតាមក្រោយអញ្ចឹងហ៎តែគាត់ថាខ្ញុំម៉េចក្មួយមានការអីនិយាយផាំងផាំងទៅនិយាយហ៎បងខ្ញុំប្រហើបប្រាប់គាត់តិចហ่าម៉េចហ្នឹងថៃកូនហ្នឹងហ៎ឈប់ម៉ែឈប់ម៉េចខ្មាស់មីងចឹងបាទខ្មាស់រឿងអីនិយាយប្រាប់គាត់ខ្ញុំប្រហើបគាត់តិចតិចហើយគាត់គាត់រៀងរៀងដឹងតិចតិចទេតែបងឯងបើកឲ្យអស់ហ្មងយល់ល្អដេញគាត់ចេញសិនហើយដេញទៅណាផ្ទះគាត់នៅហ្នឹងហ៎ដេញគាត់ទៅណាគាត់ចូលក្នុងសិនឲ្យគាត់ចូលក្នុងចូលក្នុងសិននិយាយអៀនមាត់ម៉ែអើយម៉ែម៉ែទៅក្នុងផ្លែទៅម៉ែទៅយកទឹកផ្លែគាត់ឯងបាច់ប្រាប់ក៏ម៉ែនេះដែរគាត់ឯងពិភាក្សាគ្នាពីអ្នកបងទៅម៉ែទៅយកទឹកឲ្យបន្តិចតែនិយាយលេងមួយប្អូននៅហ្នឹងហើយរៀនចប់អីទៅចប់ហើយមីងអញ្ចឹងមួយគ្នាហ្នឹងហ៎ម៉ែអើបើចង់រៀនបន្តអីទៀតខ្លួនឯងពិភាក្សាគ្នាទៅម៉ែទៅយកទឹកយកអីឲ្យហូបហ្នឹងមីងចិត្តទលាយណាអូម៉ែខ្ញុំស្រួលហ៎ហ្មងហ៎គាត់ស្រួលគាត់ធួលុងមកធួលុងមិនគាត់បើកទលាយគាត់ចង់និយាយថាចិត្តគាត់ស្រួលគាត់អត់សូវប្រកាន់អត់សូវអីតាំងតែងណាយល់ទេចែចង់សួរសេលៀបឯងហ្នឹងណាម៉ែនិយាយអៀនមែនអើយធម្មតាទេអាឬនៅកន្លោះចឹងណាប្រុសប្រុសឲ្យស្រីស្រីអៀនខុសគ្នាណាអៀនខុសគ្នាប្រុសប្រុសពេលអៀនខ្លាំងគេធ្វើម៉េចបងប្រុសប្រុសបើអៀនខ្លាំងគេកាន់ចែស្អីគេអៀនតែអៀនហ្នឹងមិនតែខ្ទប់អាក្រោមវិញអាហ្នឹងទម្លាប់នេះប្រុសយើងតែឲ្យអៀនចែងាប់ឲ្យខ្មាស់ម៉េចបើស្រីស្រីចែវាមិនមករឹតអីក៏មើលពោះអីអត់ទេច្រឡំល្ងាគ្មានទេបើខ្ញុំអៀនប្រុសប្រុសខ្ញុំអត់ហ៊ានមើលមុខគេខ្ញុំមើលតែដីទេហ្នឹងហើយខ្ញុំនិយាយវិញខ្ញុំកាយវិការវិញខ្ញុំច្រឡំខែល្ងាខែល្ងាប្រុសប្រុសឲ្យតែល្ងាស្រីខ្ញុំសួររឿងអៀនខ្ញុំចង់សួររឿងអៀនណា យ៉ាងម្នាក់នេះ ចុះកាលពេលម៉ែឃើញខ្ញុំដំបូងម៉ែអៀនមិន ដូចអត់អៀនទេផងគាត់ថារំភើប រំភើបហ្នឹងមិន ចង់ឲ្យពុកខ្ញុំហ្នឹងណាចូលស្ដីដណ្ដឹងលៀបឯង ខ្ញុំប្រាប់ម៉ែខ្ញុំហើយខ្ញុំអត់ខ្ញុំសំខាន់លើម៉ែខ្ញុំតែគាត់លើកឲ្យគឺខ្ញុំអូខេប៉ុន្តែបងឯងស្គាល់ដឹងឆ្លាំងអត់ ឆ្លាំង ឆ្លាំងរៀនមួយយើងដែរ គាត់ឆ្លាំងស្គាល់តា គាត់ក៏ចាប់អារម្មណ៍ខ្ញុំដែរណា មែន បងឯងស៊ីសងពីអ្នកបងឯងអ្នកណាមុនអ្នកហ្នឹងឯងខ្ញុំអត់ដឹងទេបងឯង សំខាន់ចិត្តយើងថ្លឹងយ៉ាងម៉េច ខ្ញុំដូចស្មើគ្នា ឥឡូវខ្ញុំខ្ញុំខ្ញុំឧទាហរណ៍ឲ្យមើលឧទាហរណ៍ខ្ញុំខ្ញុំថានេះឆ្លាំងនេះខ្ញុំហើយដល់ពេលខ្ញុំឯងបិទភ្នែកចាប់មួយណា ស្អីគេហ្នឹង បិទភ្នែកផ្សងនេះផ្សងនេះនេះឆ្លាំងនេះខ្ញុំ តាំងពីមិន បោកបាត់ ស្អីគេចិត្តតែមិន ឲ្យតែមួយ តែមួយមិនតែបដូចមីក្រូមិនទេមនុស្សទៅដូចមីក្រូ អេទីហោះថាចាប់ចឹងចាប់ចាប់បានខាងស្ដាំខ្ញុំឆ្វេងខ្ញុំស្ដាំឆ្លាំងចឹងណា អត់មានគិតរឿងចឹងទេសំខាន់អ្នកណាមុនអ្នកហ្នឹងឯងខ្ញុំមិនបងឯងហើយឆ្លាំងដូចគ្នាយើងរៀនមកតាំងទូចទូចដូចគ្នា ចឹងលៀបឯងអត់មានចៀតចអន់អីទេអី អត់ទេ ហ្នឹងហើយចឹងចាំប្រាប់មីងផងណា ចាអេបើខ្ញុំរៀនចៀតចអន់តិចប្រម៉ែខ្ញុំរៀនគាត់ស្រួលជាងខ្ញុំតិច អើមិនដឹងហើយមីងគាត់ធួលងអីគាត់ចិត្តគាត់គាត់បើកទលាយឲ្យយើងចូល សំខាន់លើម៉ែខ្ញុំឯងតែគាត់ឲ្យអ្នកណាហ្នឹងឯងឲ្យតែមុន ហ្នឹងហើយ អស់ហើយមានពាក្យប៉ុណ្្នឹង ចឹងចឹងខ្ញុំទៅណាលៀបណា ចាទៅណា ប្រាប់មីងផងទៅផ្ទះប្រាប់ឪ នៅក្មេងទៅឆាប់ទៅម៉េច ទៅផ្ទះ ទៅផ្ទះហ៎ កាន់ ស្អីគេហេអត់ទេកំមុំគេប្រកាន់ណាតែតុងដៃគេមិនឲ្យប៉ះផងចាំឆាតរកគ្នាយប់ហ្នឹង ហ៎ ឆាតរកគ្នា ស្អីគេ ឆាតរកគ្នា កុំភ្លេច អេទៅយ៉ាប់ធ្វើម៉េចទេខ្ញុំមិនចង់អួតទេមកក្នុងសាលារៀនណាមានខ្ញុំទេស៊ីដាច់គេចង់គ្របផងមួយមួយមកមើលស្លឹងតែខ្ញុំអញ្ចឹងពេលអញ្ចឹងច្រើនអ្នកអញ្ចឹងបាក់ជំរឿក្នុងខ្លួនមួយទៀត មានក្រមៅអត់ តែមិនចាញ់មិញ អញ្ចឹងខ្ញុំថាមកឲ្យបានមុន ណែលៀបអា អូយម៉ែបងមានសួរម៉ែខ្ញុំ មីងមានសួរ អើយំហើយអូន ខ្ញុំតាំងពីរៀនចប់បែកពីលៀបមកខ្ញុំធ្វើការបានឥឡូវបានមមាញឹកការងារខ្ញុំធំដុំ ការងារអីបង បាទ ការងារអី បើកឡានអនាម័យ អូបើកឡានអនាម័យមិន សិនត្រី ងាប់ អូ បរិស្ថានក្រសួងបរិស្ថាន សំខាន់ការងារអីក៏ដោយឲ្យតែការងារល្អ បាទ កុំទៅឆក់ ប្លន់ឯងម៉ែបង គាត់ទៅបាត់អីគាត់បញ្ញាពេក មីងមីងវិញមីងដូចអត់ដឹងចិត្តក្មេងមក ម៉ែ មកទៅអី ឈប់ខ្ញុំប្រាប់គាត់បន្តិចហ៎បងឆ្លាំងហ្នឹងរៀនជាមួយខ្ញុំហើយគាត់ក៏ស្រឡាញ់ខ្ញុំដូចតែ ជាប់លេខ6ជាប់លេខ6គ្នា7នាក់ ទឹកឆ្លាំងឯងទឹកក្រឹមហ្នឹងស្រឡាញ់ខ្លួនឯងទាំងពីរនាក់ ចា ហើយយកខ្លួនឯងគិតមិន ខ្ញុំស្មើតែគ្នាអ្នកណាមុនអ្នកហ្នឹងឯងម៉ែ អត់មានថាលំអៀងលើអ្នកណាឯង អត់ទេ ចិត្តស្មើ តែម៉ែឯងស៊ីសងលើម៉ែឯងម៉ែឯង មីង ថាមិនចឹង ម៉ែរឿងម៉ែមិនថារឿងម៉ែគឺសំខាន់សំខាន់ថាកូនឯងពេញចិត្តអ្នកណាជាគូជីវិតរបស់កូនឯងម៉ែអត់ប្រកែកទេប៉ុន្តែមនុស្សហ្នឹងមកក៏ល្អជាបានម៉ែ អត់តែពីរអ្នកហ្នឹងល្អដូចគ្នាម៉ែ ល្អដូចគ្នា ដៃជើងឯងនៅល្អទាំងអស់ ចឹង មីងមានមហូបនៅ មីងមានអីតើ ដាំបាយនៅ ដាំហើយហើយ ម៉ែដឹងមក ស្លនៅ ទៅក្នុង អឺអត់ទេ ស្លនៅ ក្នុងសិន ចាឥឡូវនៅនៅស្លអាំងអាត្រីឥឡូវមានតែស្លអញ្ចឹង ទៅស្ល នេះក្មេងឥឡូវវាចេះហ៎ណោះ មាន ខ្ញុំប្រហើប្រាប់ម៉ែខ្ញុំ អីអត់មានមានដេកឃើញអីអត់ ឃើញអី ហើយគេលោកដេកយកសពមកមើលមកមាយឃើញអីណាសវ៉ាចាប់តារាអញ្ចឹងណា ស្អីហ៎បងចង់និយាយចេះខ្ញុំប្រាប់ម៉ែខ្ញុំប្រហើព្រួចអីរឿងមកឯងហ្នឹង ហ្នឹងហើយខ្ញុំថា តែចង់និយាយថាមិនមែនតែបងឯងទេណាស្រឡាញ់ខ្ញុំណា ប្រាក់ខែមានប្រាក់ខែអត់មានអ្នកទុកខ្ញុំនេះ អើយខ្ញុំអត់ទាន់និយាយរឿងហ្នឹងប៉ុន្តែមិនក្រឹមក៏ស្រឡាញ់ខ្ញុំដែរ អញ្ចឹង ពីរអ្នកបងឯងស្រឡាញ់ខ្ញុំដូចគ្នា ស្រឡាញ់ដូចគ្នា តែ តាំងនៅរៀន មុនតែហ្នឹងឯងណាខ្ញុំអត់ដឹងឯណា អញ្ចឹង ហ្នឹងហើយ ប៉ិនដូចថាគប់អីចឹងឥឡូវចេះធ្វើមិនកុំឲ្យកុំឲ្យយូរ ហ្នឹងហើយ ហ្នឹងកុំឲ្យយូរកុំឲ្យយូរបង ឥឡូវមិនទៅប្រាប់ពុកម៉ែហើយ ឪពុកបងណា ចា សង្ឃឹមណាសង្ឃឹមហើយ មិនទាន់បានផងតែអ្នកណាមុនហ្នឹងឯង ហើយបនហើយទៀននេះឯងទៅមកអញឆ្លល់អីដែរនេះ គេថានិយាយច្រើនអត់ប្រយោជន៍ អឺ ទៅវឹងបានភ្លាម ទៅណា ដឹងកូនគេ មីបាត់គៀមតាន់ហើយស្រួលមួយអាចទៅដឹងកូនគេស្រួលស្រួលមែន ពួកម៉ាខ្ញុំពីរនាក់ប្រជែងតែម្នាក់ឯណាតែខ្ញុំទៅអត់តាន់គេគេទៅមុនគឺចប់ហ្មង ពួកម៉ែឯងហ្នឹងស្រឡាញ់ម្នាក់ហ្នឹងដែរ ស្រឡាញ់ដែរ ឯងស្រឡាញ់ហ្នឹងដែរ ស្រឡាញ់ដែរ ចុះគេស្រឡាញ់ដែរអូននេះដល់តៃឆៃ អ្នករតីមិនស្គាល់ចិត្តស្គាល់ថ្លើមគ្នាហើយប៉ុន្តែពាក្យសម្ដី ឯងនិយាយអញអត់យល់ទេ ខ្ញុំកាលហ្នឹងរៀនមួយគ្នាខ្ញុំលួចស្រឡាញ់តានៅរៀនណ ចឹង ហ្នឹងហើយឥឡូវពុកឯងជួយគិតខ្ញុំមើលនេះឥឡូវបើសិនជាខ្ញុំទៅអត់តាន់គេគេទៅមុន គេយកបាត់ គេយកបាត់ ហើយអូនអ្នកដតេទៀតទៅ ហើយខ្ញុំសួរខ្ញុំជួសួរចិត្តគេណា អើ គេថាគេអត់មានរើសមានអើងអីទេឲ្យតែណាចូលមុនគេយកអ្នកនឹងមុន ក៏មានរើសអើងមានក្រអីទេណា បាទ អ្នកណាចូលមុនគេយកអ្នកនឹង ឲ្យឯងត្រូវជួយខ្ញុំ អញជួយឯងវិញខ្ញុំជ្រុតតាន់ហើយអីចេះពួយមកនេះ ខ្ញុំហីទៅសួរកក់គេទុកខ្ញុំខ្លាចខ្ញុំខ្លាចថាក្រឹមប្រាប់ឪទៅមុននេះណាឥឡូវឲ្យឯងរកវិធីអីមើលជួយខ្ញុំនេះឥឡូវឯងជួយកូនខ្លួនឯងអត់ ឥឡូវខ្លាចគេទៅមុនហ្នឹង បាទត្រូវជួយ ហើយកូននឹងអញមិនជួយឯងមិនហ៎ ត្រូវហើយ អញត្រូវតែជួយ ត្រូវរកវិធីណាឲ្យមកស្អាតហ្មងបាទ បាទឥឡូវ អញ្ចឹងខ្ញុំទុកចិត្តឪណាខ្ញុំទៅរៀបចំ ចប់ចប់ខ្លួនទៅ ខ្ញុំរៀបចំហ្នឹងខ្ញុំទៅរៀបចំ ចាប់អើយ បាទ អេ យ៉ាពងខ្វះចាស់ទុំផងចាស់ទុំមកអញ្ចឹងពឹងពាក់ឲ្យគាត់ទៅជួយហ្មងអូលបង សុខសប្បាយអត់សុខសប្បាយហ៎ បាទសុខសប្បាយបង អើយនិយាយសប្ងៃនេះ បាទ និយាយពីកូនខ្ញុំនោះវាដល់កណត់ណាអាប្រុសខ្ញុំណា បាទ វាផ្ទះតេងផ្ទះតេងវានឹកឃើញអីណាលិចកើតចឹងបានខ្ញុំមកទៅម្នាក់ឯងវាអត់កើតចង់វល់ដាប់ឯងទៅ កូនម៉ែហ្នឹង បាទ អាក្រឹមហ្នឹង បាទវាស្រឡាញ់កូនគេ អញ្ចឹង បាទទំនាក់ទំនងឲ្យខ្ញុំ មើលស្រឡាញ់កូនក្រឹមហ្នឹងស្រឡាញ់ខ្ញុំភ្លេចសួរឈ្មោះទៅនាងឈ្មោះអី លៀប នាងលៀបហ្នឹង ហ្នឹង ម៉ែកូនហើយបាញ់អត់ចេះអាណិតកូនទេ ហើយម៉េច នាងហ្នឹងក៏គេចូលស្ដឹងងាប់ចូលស្ដីស្ដឹងងាប់ពី3នាក់ឯហ្នឹង អីហ្នឹង ហ្នឹងហើយ ដល់ ខ្ញុំចេះទៅយកទៅយកកូនទៅទៅដឹងមុនបាត់ហើយខ្ញុំខ្លាចកូនខ្ញុំងាប់បាទខ្ញុំអត់អត់ព្រមទៅ ហើយដល់ថ្នាក់ហ្នឹង ដល់ថ្នាក់ហ្នឹងគាត់នៅកម្រងគាត់នៅកម្រងអាគូដឹងឈឺពោះងាប់មួយទៅ អីអី គាត់នៅកម្រងអស់ពី3នាក់ហើយខ្ញុំប្រាប់ចឹងមកខ្ញុំអាកូនខ្ញុំមកខំណាស់ខ្ញុំអត់ទៅអត់ទៅហ្មងខ្ញុំមានអាណិតកូនខ្លាចកូនងាប់ អឺនាងហ្នឹងអារើសប្តីអីមិន អារើសណាស់មិនដឹងជាមានអឺខាម្ដាយក៏អញ្ចឹងដែរម្ដាយ មិន ប្តី7 8ហើយសល់ចេះសល់បានកូននឹងមួយហ្នឹង អអអចាំមិនក៏យកប្តីដូចស៊ីបាយចា ថាមិនដឹងជាខែឆ្នាំគ្នានឹងវាអីថាម្ដាយម្ដាយចុះអាមកកូនអញ្ចឹងទៀតនេះគិតមើលមើល កូនអាផាត់ទៀត អាកូនមកអាផាត់ទៀត អ្នកណាទៅទៅដឹងគឺឲ្យតែដឹងថាទៅដឹងងាប់មក ទៅដឹងងាប់ហើយ អីអីដល់ថ្នាក់ហ្នឹងវិញ កូនកូនខ្លាំងជាងម្ដាយទៀតម្ដាយការហើយហើយងាប់ការហើយហើយងាប់ខ្ញុំហ្នឹងខ្ញុំអត់និយាយរឿងឡើងប្រកងផង អឺ ចេះសល់មួយហ្នឹង7 8ប្តី អូហូអីដល់ថ្នាក់ហ្នឹងហី ហើយកូនហ្នឹង3 4ទៀត4 5 6ទៀតតិចតិចថាកូនមកទី6អីទៀតចុះ 5ហើយចុះ 5ហើយ ងាប់5ហ៎ 5ហើយ អីអីដល់ថ្នាក់ហ្នឹងណា ឥឡូវខ្ញុំគាត់ប្រាប់មកឯងប៉ុណ្្នឹងនេះគាត់នឹងបាយស្រឡាញ់កូនអត់ ស្រឡាញ់តា បាទស្រឡាញ់កូនកុំទៅជឿខ្ញុំណា ប៉ុន្តែវាមិនអុកខ្ញុំដល់ហើយ ថាវាអុកទេប្រាប់វាថាឲ្យស្ដាយជីវិតអត់ បើវាអត់ដឹងណា ថាវាអត់ដឹងទេជឿខ្ញុំមកលើបបាយទឹកទៅគិតទៅបាទនឹកកូនកុំទៅ ទេអញ្ចឹងខ្ញុំដូចថា ដកទៅប្រាប់វាវិញទៅ ប្រាប់វាវិញណា បាទបាទ យពោយើងកូនប្រុសមានតែមួយ មានមួយ ហ្នឹងហើយ ខ្ញុំកូនខ្ញុំមិនមានមួយដែរ ហ្នឹងហើយ ខ្ញុំខ្លាចវាងាប់បាទខ្ញុំអត់ទៅ អូចង់បានដែរហ្នឹង ចង់បានដែរ អូ បើខ្ញុំប្រាប់វាទៅវាស្ដាប់ អឺបើខ្ញុំអត់ដឹងរឿងបើនៅឆ្ងាយ បាទបកទៅប្រាប់វាវិញ ចឹងលេហើយណា បាទបាទ អីដល់ថ្នាក់ហ្នឹងនាងហ្នឹងវិញអាភើបឯក៏អាភើប យូរ គេទៅគេថាមនុស្សយើងមើលមិនឃើញវាសនាមនុស្សណា វាសនាមិនឃើញ ចឹងមិនថា មិត្តភ័ក្តិយើងនៅរៀនមួយគ្នាមែន ទៅ ដល់ទៅពេលធ្វើម៉េចយើងធ្វើម៉េចថាឯងវាគ្មានសមត្ថភាព អើចុះធម្មតាទេ ណាគេយកយើងអ្នកបើកឡានសម្រាមនោះ អូយគិតសម្រាមសម្រាមអីទេ ប៉ុន្តែសុំ សប្តាហ៍ភ្នំពេញមកអត់អ្នកដឹកសម្រាមហ្នឹងគោអត់ ហ្នឹង នៅហ្នឹង ទៅហើយប៉ុន្តែឯងមកមានញឹកមានញឹកដល់ពេលឯងនេះទៅដូចថាវាគ្មានសមត្ថភាពសូមជូនពរពួកម៉ាក់ ជួយពើអី ជូនពរពលឺថាពួកម៉ាក់ឯងចិត្តកាយមួយស្រីលាវ អញប្រាប់ឲ្យអញហើយហើយ ចឹងឯងរត់ទៅដែរប៉ុន្តែទៅអត់តាន់វាការងារមានញឹកច្រើនពេក ជួយប្រាប់ពួកក្តាប់ប្រាប់ពួកក្តាប់ ប្រាប់ហើយហ្នឹង អើយហ្នឹងប្រាប់ឲ្យឯងទៅ ប្រាប់ហើយ ហើយគាត់ទៅ គាត់ថាគ្មានសមត្ថភាពទេកូនអើយធ្វើម៉េចក្រំណោះកូនគេគេមានគេអីធ្វើម៉េចសមត្ថភាពកូនឯងត្រឹមតែអ្នកបើកឡានហ្នឹងប៉ិនប៉ិនឯងសុំអែផងពេលណាការឯងសុំកំដរ ទៅអញឲ្យកំដរទៅធ្ងន់ពេកហើយអាហ្នឹងហ៎ បាំងឆាតហ្នឹង អូអាហ្នឹងកលីបពេកហើយ ចង់ថាឯងវាគ្មានសមត្ថភាព មើលក្មេងរើកំប៉ុង បើមើលក្មេងរើកំប៉ុងណាឯងយកបាវរើខ្លួនឯងស្រួលជាង ឯងធ្វើម៉េចអើយមើលអានេះយីគូណា ហ្នឹង សេលៀបឯងហ្នឹងវាថាបើនិយាយផ្លូវចិត្តវិញទៅអ្នកតំណងយូរ ទៅហើយឯងវាឆ្ងាយ បើម្ដាយឪពុកឯងអត់មានសមត្ថភាពទៅតែដឹងហ្មង ប្រាប់គាត់ដែរគាត់ថាកូនអើយក្រោយគេ ក្រោយពីណាទៅក្រោយអញហ្នឹង ហ្នឹងសួរថាក្រោយណាគេឪអឺស្អីអ៊ំស៊ីហ៎លបងស៊ីគេមកពឹងពាក់ឪនឹងធ្វើជាចាស់ទុំបានជាគ្នា អើឲ្យបានទៅជួបដែរ ណាអើយចង់មកថា អញថាអញថាការហ្នឹងណាព្រោះសេលៀបវាដឹងអាគូអញហើយ ហ្នឹងហើយ អើព្រោះមិនឲ្យឯងកំសាកមែន មិនកំសាកទេប្រាប់គាត់ទៅគាត់ថាខុសមកជាហ៊ាន ឪអញអត់ទេណាគាត់តែប្រាប់ភ្លាមវឹង ហ្នឹង វឹងវិញគាត់រកចាស់ទុំបែបបែបទៅផ្ទះឪឯងដឹង ប្រហែលហើយ ទៅផ្ទះឪឯងធ្វើចាស់ទុំទៅអីឲ្យជួយធ្វើចាស់ទុំ ពេលឯងពងនិយាយនិយាយនិយាយនេះឯងឃើញគាត់កាហែមិនថាអូច្បាស់ជាអ៊ំស៊ីហើយមែន មែន ដល់ទៅជួបគាត់គាត់ថាកូនអើយឯងខុសមកជាហ៊ានណាចាប់បដ ாய் ឪឯងកំសាកដែរ មិនកំសាកឯងដូចថាយើងទៅក្រោយមកណាមួយឯងវាទៅក្រោយក្រោយគាត់ឯងផងគាត់ឯងទៅប្រាប់ អត់ទេនិយាយការពិតឪឯងកំសាកហ្មងអាជុំឈោកុំអង្គុយ ចា កំសាកហ្មង មានអាស្អីទេមានអាពាក្យជូនពរពួកម៉ាចាប់ដៃគ្នារស់ស៊ីដល់ចាស់ព្រឹត្តចាស់ព្រេងហ្នឹងណាប៉ិនយើងនៅពួកម៉ាយើងអត់ដែរ ពួកម៉ាដែល ហ្នឹងហើយ អញអញអញស្រឡាញ់ចិត្តឪពុកឯងឪពុកក្តាប់ ចូលធ្វើម៉េច ឪអញហៅទៅធ្វើជាចាស់ទុំ ទៅ អត់មានប្រកែកទេណា ចុះគាត់គាត់ទៅគាត់សុកចិត្តណា អញទៅសើសើអញដែលជួបពុកក្តាប់ទេ ហ្នឹង ប៉ុន្តែអញសើចិត្តគាត់ហ្មង ត្រូវហើយ តានឹងនិយាយអីគឺថាពិសេសចាណា គាត់ថាងាយហ្នឹងគាត់ទៅហើយ គាត់ទៅដែរ ហ្នឹង អត់ទៅអីក៏ឲ្យអញពឹងហើយនោះ ហ្នឹងហើយ អញត្រូវតែកាត់កៅអៅណា ចឹងហ៎ កាត់កៅអៅអញជួលតុកអីណាព្រោះឲ្យអញថាចេះកូនស៊ី120តុកទៅ អញ្ចឹង 120 ហើយមានពាក់កបាំងអត់កូនកន្លោះ ពាក់មកុដអេអត់ទេ អាខោអាកោ ស្អី អាំងស្អីគេពាក់មកុដ កុដអើ ឯងខ្លាដាក់កូនកន្លោះដាក់កបាំង អញខ្លាចតែ ដាក់កបាមកជា អញខ្លាចតែអញពេលការស្វឹងខ្លាំងទេហ่า អត់អីទេចាំឯងមើលការខុសត្រូវ មើលក៏ត្រូវអីជុលទីគ្រប់ភ្ញៀវទេប៉ាំងប៉ាំងប៉ាំងអីថ្ងៃសំសេរីផងអាខានទៀតចប់ប្រ ចុះយើងចុះយើងមិត្តភក្តិគ្នាពេលណាពួកកូនកន្លោះស្វឹងឯងនេះមិនស្មួលបាន អើជួយ ជួយជួយ ចឹងគេចាំទៅជិះចាស់ទុំហ្មងណា ហ្នឹង អា ទៅជុំគ្នាហ្មងណោះ អើ ហ្នឹងអូខេ ថ្ងៃហ្នឹងកូនប្រាប់ថាមានភ្ញៀវមកលេងលៀបប៉ា ហើយភ្ញៀវមកម៉ែងាប់ អាកែវអីចានអីរៀបចំស្រួល ខ្ញុំលាងទុកអស់ហើយតែកៅអីនេះងាប់ហើយយកមកអត់មានត្រូវពណ៌ អូយបោះយើង វាទៅជួលខាងចុងភៅមកសិនអត់ទេ អូយចាំថ្ងៃការធំមកកូនចាំចាំជួលម៉ែដាក់មកកំភ្លេឥឡូវគ្រាន់តែដាក់អញ្ចឹងអង្គុយចាស់ទុំទៅជែកលេងអញ្ចឹងណាកូនណាហើយស្មោមកគេមកកូន ដឹងអីគេថាមកថ្ងៃហ្នឹង អញ្ចឹង តិចទៀតហ្នឹងមកអី ហើយគេអត់ប្រាប់នេះទេអត់ប្រាប់អី អូយណាដឹងតាណា បានលាស់អី ចរាចរចរាអីម៉ែ អើចុះឥឡូវយើងវាចរាចរវាយើងចៀតដោយសារអី តែម៉ែអត់មានថាម៉េចទេ ម៉ែមិនថាអីទេសំខាន់ថាចិត្តខ្លួនឯងដូចម៉ែនិយាយអញ្ចឹងម៉ែមិនមែនបាននៅមួយខ្លួនឯងរហូតទេអញ្ចឹងគូសក តែ ខ្លួន ម៉ែ ឯង មើលទៅមិនណាស្រែកម៉ែឯង ខ្ញុំ ចាំម៉ែមើល ណាអើយជំរាបសួរណា នេះនៅតាមដែរសួរចាអូយយំហើយក្មួយ ទៅដល់ ហើយមានក្រមមានមកអត់ នៅ ខ្ញុំមុនគេឪយើងមុនគេ បាទចាប់ចាំមិនហាអង្គុយក៏អង្គុយដែរ បាទ ចោស្ពានមាន អង្គុយ ត្រីស្ដីដណ្ដឹងនឹង បាទ ស្ដីលៀបឲ្យទៅកូនខ្ញុំនេះជាបន្ទាន់ ណា បាទ ព្រោះទាន់ហន់ណាស់ណាមក ទាន់ លឿនមែនពូ ជាបន្ទាន់ជាបន្ទាន់ហេតុការណ៍ និយាយនិយាយឲ្យអ្នកឯងមកអត់អត់អត់មានចាស់ទុំអី4 5អ្នកឯងមកមកម្នាក់ឯងឆ្ អើ លើយ យមកចាស់ទុំអស់សហុយល្មកច្រើនណាស់មកដល់2នាក់ហ្នឹងមកអថៃ ព្រួយលឺសំដីស្រីលៀបនិយាយ ចែកកូនខ្ញុំហ្នឹងសិតតែមានមុខរបររៀងខ្លួន មុខលបងខាងអីបន្តិច តកងឡានសិនទ្រី បាទឥឡូវដូរវិសិនត្រីហើយបើកឡានទឹកដលង ទឹកត្រឡប់ បើកឡានទៀត អី ងន់ណាលបងអា បាទ ណែបើបើកឡានដឹកដលងក៏ដឹកដលងចុះប៉ុន្តែពេលបើកបអីក្មួយឯងប្រយ័ត្នមែនទេព្រោះឡានដឹកដលងវាធំមើលអាតូចតូចក្រមផងណាកូនណាគ្រប់ចរាចរ ខ្ញុំមើល ណ៍ ណាខ្ញុំគោរពណាស់ បាទឥឡូវវាដូរពីទឹកដលងមកដឹកអាលឹកវិញ ដឹក ដឹកទៀត ខែនេះខែអាលឹក ណូអូចឹងដឹកតាមខែ បាទតាមខែ រដូវ ហើយចុះលបងឯង ខ្ញុំដឹកពោតខ្ចី ពុក ខ្ញុំដឹកពោតខ្ចីទៅ ពោត ដឹកដឹកពោតខ្ចីខ្ញុំយកមកដល់ដាក់មួយហើយស្ងោរឆ្អិនដឹកអាឆ្អិនយកមកពេញទៀត អញ្ចឹង បាទ អូពីអ្នកឪកូនសិតតែដឹករហូតហ្មង បាទ វល់ យកឡានទៅទុកនៅពេញហើយឆ្លៀតរត់ដប់ ចាអូ បាទណា កូនហើយកូន និយាយ ណា សាច់កា យើងស្អាតស្អំអីដប់អើយដប់ទៅដប់មក ពុកក្តាប់មកមុន ពីងអីដែរ ចាខ្ញុំម៉ែ មើល អញ ម៉ែ ចេះគៀអញនិយាយមួយភៀវ និយា នេះ យសាច់ការអត់ទេតែនិយាយដឹកតឡុកដឹកអី អញមិនដែរ អូយចាស់ទុំនិយាយគ្នាអញ្ចឹងខ្ញុំមិនដែលប្រកាន់ទេអ្នកអើយ បើថាការងារនឹងពេញចិត្តខ្ញុំបាក់ឡានដឹកខ្សាច់ក៏បានដែរ មិនគិតរឿងដឹកខ្សាច់អីទេសំខាន់ថាចេះឲ្យតែថាអ្នកឯង អញមក កូន មុន ណាស្រឡាញ់គ្នា អញមកមុន ពេញចិត្តគ្នា មិនមកមុនចឹង យើងចាប់ដៃគ្នាទៅកូនវាចេះយល់ចិត្ត ឯង កំណត់គ្នា ក៏មកពេក ចង់ឯង ឯងក៏មកពេកអញនាំឪអញមកមុន ដល់បើអ្នកព្រមព្រៀងឲ្យអញ្ចឹងស្អែកខាស្អែកហ្នឹង ពូមានសួរពូ នឹងភ្ជាប់ អ្នកអើយវាប្លឹក អឺតែហើយកុំសាអីពូវិញញ៉ែ អត់ទេ តែមានភ្ញៀវមកពូភ្ញៀ ឪ វ ណានិយាយ ទៅណា នឹងបើឯងមកអញ្ចឹងត្រូវហ្មង ត្រូវមិន មកជួយជាតាស់ជាទុំបងទៅ ចាស់ទុំស្អី បាទ គេ ខ្ញុំបកចេញបាយទៅវិញខ្ញុំដេញខែឆ្នាំថានាងនឹងអត់អីផងបាទខ្ញុំមកទៅ មកឲ្យតដឹងនាងណា បាទ អត់ខ្លាចកូនងាប់ទេចា ហឹមមិនឪ ហាមិនមិនមិនអ្នកអ្នកអ្នកចេញមកខាងនេះសិនមកចេញមកខាងនេះឲ្យវិញមើលខ្ញុំ ចង់ដឹងសួរតិចមើល ទេនិយាយ មិនពូ មកបថុយជីវិតកូនអី ហើយថៃឪ ខ្ញុំ ថយ ងាប់រួមហ៎ ថយ ថានាងនោះ ថៃពូ អាណាមកតដឹងងាប់អាណាមកតដឹងងាប់ហ៎នេះ ណែហើយអ្នកឯងមិនមិនមិននិយាយបកាច់បខូចកូនខ្ញុំអញ្ចឹងហ៎ ខ្ញុំ ហើយនិយាយថាមិនខ្លះអ្នកនិយាយថាមិនខ្លះមាន ហើយ ភាសាអស់ វាថាអ្នកឯងហ្នឹងប្តី8ហើយងាប់ទាំងអស់ មើលមើលមើលកូនឯងមើលធ្វើនិយាយណែ សល់ទុកមកតំណក់ចុងក្រោយម្នាងហ្នឹង ណែអ្នកក្តាប់ហ៎មូលហេតុអីបានអ្នកឯងនិយាយបកាច់បខូចខ្ញុំ ខ្ញុំមិនដែល ម៉ែ ស្គាល់ កូន ស្គាល់គាត់ពីមុនផងតែរៀនមួយកូនគាត់ប្រហែលឆ្នាំហ្នឹងហ្នឹង ខ្ញុំណាត់កូនខ្ញុំពេក ហើយអាណិតកូនមិន វាយំស្រឡាញ់នាងហ្នឹងតែកាលណាមិនបានឲ្យវាទៅវាចងកងាប់ឲ្យខ្ញុំមានកូនមួយផងហ្នឹង ទេ មិនដល់ថ្នាក់ហ្នឹង អូស្រឡាញ់កូនខ្លាចកូនចងកងាប់មកដល់សំអុយឈ្មោះខ្ញុំម្ដាយកូនខ្ញុំហែកគេបរិហាគេម្ដាយកូនខ្ញុំអញ្ចឹងទៅ ខ្លាចពីអ្នកឪកូនមកមុនទៅខ្ញុំអត់ ខ្ញុំរំថាទៅបបួលហ្នឹងឲ្យមកធ្វើជាចាស់ទុំទៅដឹងឲ្យអាក្រមកូនខ្ញុំទេ ចាចា ឡាទៅថាលបងស៊ីអត់ដឹងទេហ្នឹង មិន កុំទៅឲ្យសោះខ្ញុំថាមិនបានមិនបាច់ទៅ ចាចា នាងហ្នឹងគាត់ថាគេចូលទៅដឹង7 8នាក់ងាប់ទាំងអស់គាត់ណាចូលទៅដឹងដកឃ្លាទៅវិញងាប់ដកឃ្លាទៅវិញងាប់ ណែអ្នកឯងនិយាយចឹងខុសហ្នឹងណា ហ្នឹង កូនខ្ញុំណាខ្ញុំប្រាប់គ្រាន់តែអ្នកចង់បានតាំងពីថ្នាក់ទី12តែខ្ញុំមិនអោយខ្ញុំចង់ឲ្យកូនខ្ញុំរៀនឲ្យបានចប់កុំឲ្យថាស្ត្រីបបលជើងក្រានមិនជុំខ្ញុំពីអ្នកម៉ែកូនខ្ញុំអត់មានកំណត់អញ្ចឹងឯណាកូនខ្ញុំពូជបោខ្ញុំថ្លៃថ្នូរណាហើយមិនមកបកាច់បខោចចឹង ខ្ញុំគ្រាន់តែប្រាប់ឪឲ្យរកវិធីជួយខ្ញុំមិនមែនឪតកំណត់ដល់ថ្នាក់ហ្នឹង អើមានពិធីហ្នឹង ឥឡូវមិនបាច់និយាយច្រើនទេម៉ែខ្ញុំអត់យកគាត់ទេ អីយកហ្មងហ្នឹងតំតំចាប់ដើមចូលមកបំបំផងហ៊ានបកាច់បខោចម៉ែកូនខ្ញុំប៉ុណ្ណឹងចុះតម្រាំពេញសិទ្ធជាតឡងជាប្តីប្រពន្ធកូនភាសាឲ្យខ្ញុំដឹងជាហែកគេបរិហាគេខ្ញុំមិនទៅ គេថាអ្នកណាមកមុនបានអ្នកហ្នឹង មែនទេខ្ញុំចង់ឲ្យពួកឯងចូលមកធម្មតាចូលជាលក្ខណៈផ្លូវច្បាប់ធម្មតាឲ្យមកបខាច់បកាច់ឈ្មោះខ្ញុំអញ្ចឹង នេះបខាច់ បខាច់ជាប់កូនខ្ញុំវាខេងពេក ពូអាបើពួកឯងនិយាយភាសាអញ្ចឹងពួកឯងបត់ពួកឯងមិនខ្ញុំឆ្ងល់ពួកឯងនេះ វាអាណិតកូនអាណិតណាអញវា បើចូលទៅដឹងទៅបើសិនជាអ្នកណាមាននិស័យគេទៅដឹងយកទៅ ហ្នឹងហើយ ហើយបាច់ពួកឯងមិនបខូចឈ្មោះគាត់ទៅអី ហើយពូឋានៈបើកឡានដលងនោះមិនឈ្នះក្មួយឯងតកែស្រូវ ហើយដលងដលងសំខាន់គេស្រឡាញ់នោះ តាមប៉ិតណាអ្នកឃើញគិតថាខ្លួនឯងហ្នឹងរាល់មុខរបរមើមមើមឃើញក្មួយនេះគេគួសមខ្លាចប៉ុណ្ណឹងបច្ចេកមិនឈ្នះក្មួយខាងនេះតែអញ្ចឹងមកបកកាច់បខូចកូនខ្ញុំហើយនឹងខ្ញុំតែតាមប៉ិតណាអ្នកត្រូវយល់ថាខ្ញុំមិនមែនឃើញតែទឹកខាងនេះមានឃើញតែទឹកខាងនេះល្អទេសំខាន់ឧបនិស្ស័យសំខាន់អត្តចរិតថ្លៃថ្នូរមិនយកមានយកមកហូបទេតែយើងមិនចេះស្រឡាញ់គ្នាមិនយល់ចិត្តគ្នាអនាគតទៅមុខមកទៅ ដល់សារឯងហ្នឹងហ៎នេះ ខ្ញុំគាត់ប្រាប់ធម្មតាឥឡូវ ឥឡូវបាច់ទេយើងរាប់អាននេះធម្មតាមកតែរឿងស្នេហារឿងអីគឺអត់ទេ អត់ទេខ្ញុំឲ្យកូនខ្ញុំរៀនតទៀតធ្វើការខ្ញុំបញ្ជូនកូនខ្ញុំរៀនមកទៅក្រៅទៅអីកូន មី មីទៅលៀបអត់ស្រឡាញ់ខ្ញុំទេ មីខ្ញុំយកទុកណាវិញមី ហេក្មួយឯងទុកម្ដុំសិនចាំបើថាកូនខ្ញុំឲ្យក្មួយឯងមាននិស្ស័យជាគូព្រេងចាំកូនខ្ញុំរៀនបានចូលធ្វើការអីត្រឹមត្រូវចូលមកភាសាទៀតមកតែឥឡូវខ្ញុំកាក់ទុកសិនអត់ទាន់ឲ្យញ៉ៃញ៉ៃទៀតទេ ចុះខ្ញុំ ឥឡូវចេះទៅចាំមើលអ្នកណាគេការគេការគេមានតែបោះកំរងផ្កាណាឲ្យពីរអ្នកទៅឈរមើលបោះទៅបានអាណាចាំយកហ្នឹងមកដឹងហ្មង ណាចឹងក៏ចឹងតាមនិស្ស័យនិស្ស័យគូព្រេង ខ្ញុំមកមានសេចក្តីសុខស្រួលប៉ាន់ពួកឯងមកពពុលបរិស្ថានហ្មងនេះ ដល់សារអាកូនហ្នឹងអាចញ៉ៃកូន មានខ្ញុំ ហ្នឹង ប្រាប់ គេសុកស្រួលមកមកមកឆ្កឹះឆ្កៀលមកបខូចដល់ឈ្មោះខ្ញុំទៀត សាច់ឈាមសាច់ឈាមទឹកដលងទៀតហើយ ខ្ញុំនិយាយកាត់ចាស់មួយខ្ញុំនិយាយមិនតិចចុះនឹងគាត់ប្រកាច់បខូចត្រឹមតែអ្នកស៊ីនឹងក្មួយឯងចុះបើសិនជាគាត់ដើរបរិហាគេឧទាហរណ៍ថាមួយចូលស្ដីពីរចូលស្ដីគាត់ដើរតែនិយាយចឹងហើយចុះខ្ញុំយកមុខទុកណាណែស្រុកទេសខ្ញុំភូមិខ្ញុំគេឡើងរាប់ហ្មងមុខខ្ញុំ ពងបើកឡានតលោងងស៊ីបានសុកសុកនាំពុលទុកដល់អញអីនេះ ពេកហើយ ឯងហ្នឹង អូឡាប់បើកឡានតលោងងបានទេណា អ្នកឯងចឹងនេះឈប់ចាប់ពីថ្ងៃហ្នឹងទៅកុំរៀនអញ្ចឹង ក៏មកពេចបោ នឹងបាច់ទេដកឃ្លា ពូ សិន ពួកឯងលមាស់មាត់មើលពូពួកឯង អាសាកូនហ្នឹងនិយាយ ដឹកដលងដឹកអាឡឹកទេពេញមកទៅលមាស់មាត់ចឹង ថ្ងៃក្រោយមើលពួកឯងចរិតចឹងចឹងគេអត់យកទៅក្នុងភូមិបានទេឆ្កឹះឆ្កៀលឆ្កឹះឆ្កៀលឆ្កឹះឆ្កៀល កែចរិតទៅអូចំណាស់នឹងអស់ហើយមើលណាសក់ពីពណ៌ហើយរងតលេលើចឹង បើទៅសម្បត្តិភាពទៅមួយគេទេមើលគេវិញ ហ្នឹងហើយ មាត់អញតែធ្លាប់តែចឹង ឲ្យឯងដូរមុខរបរបើកឡានដឹកត្រាវ ហ្នឹង ចាំមក តែខ្ញុំមិនតាន់ឲ្យកូនខ្ញុំមានប្តីទេខ្ញុំឈប់ចំណឹងសិនឲ្យកូនខ្ញុំរៀនសិនធ្វើការធ្វើអីទៅសិនណាកូនហ៎ ចា បាទរឿងកំ pl ៃសន្មតតែចប់តែប៉ុណ្ណេះរកកំហុសឆ្គងមើលក្រុមខ្ញុំបាទសម្ដែងទៅមានការខុសឆ្គងនិងពិពិចនិងកាយវិការត្រង់ណាមិនសមរម្យសូមមេត្តាខន្តីបេទូដល់ក្រុមខ្ញុំបាទផងសូមអរគុណសូមជម្រាបលា